ស្រីស្អាតវរនិកសម្រស់នៅស៊ីន 100% ព្រោះម៉ែហាមដាច់ខាតបាទនៅស៊ីន 100% បាទបណ្ដារាចម្រៀងវ័យក្មេងសាច់សក់ខ្ចីមាត់ខៃរលោងកញ្ញាវរនិកហើយឆេងស្រីនិកម្ចាស់បតមនុស្សស្រីមានសង្សារច្រើនមិនមែនសត្វតែសាវ៉ានោះទេបានអះអាងថារូបសម្រស់របស់នាងពេលនេះគឺនៅរក្សារបស់ស៊ីនពីធម្មជាតិទាំងអស់មិនមានការកែខៃកែច្នៃត្រង់ចំណុចណាមួយនោះឡើយហើយក៏មិនបដូរចិត្តថាត្រូវកែកន្លែងណាមួយដែរបើទោះជានាងមិនមែនជាស្រីស្អាតគ្រប់លក្ខណៈគ្រប់កន្លែងយ៉ាងណាក៏ដោយការដែលវិរៈនៃចង់រក្សាសម្រស់បែបធម្មជាតិឲ្យបាន 100% ជាប់ខ្លួននេះដោយអះអាងថាដោយបដិសាសតាមដាយរបស់នាងមិនអនុញ្ញាតឲ្យមានការកែសម្រស់ជាដាច់ខាតព្រោះខ្លាចនៅថ្ងៃក្រោយជួបនៅវិបត្តិសម្រស់នឹងឯងបាទយើងឃើញថាតារាសាន់ដេរូបនេះវាចាថាម៉ែខ្ញុំមិនឲ្យកែត្រកបាត់កែសម្រស់ទេគាត់ហាមតែម្ដងអត់ឲ្យកែកွန်អីត្រង់ណាជាដាច់ខាតខ្ញុំផ្ទាល់មិនមែនថាខ្លួនឯងស្អាតគ្រប់យ៉ាងនោះទេតែឥឡូវយើងនៅក្មេងដែរអញ្ចឹងក៏មិនចង់កែត្រង់ណាដែរព្រោះយើងក្មេងអញ្ចឹងនៅផាត់មុខទៅលើបាទទៅលើមុខបានដែរតែវិរនិកអតីត Freshie Girl បាទ Freshie Girl លេខ2កាលពីឆ្នាំ2014ហើយដោយសារតែមានសម្រស់ស្រស់ស្អាតទឹកដមសម្លេងអំណោយផលផងនោះទើបនាងអាចឈានចូលច្រៀងនៅក្នុងព្រឹត្តិការណ៍ Sunday ដោយងាយងាយតែម្ដងតាមរយៈការជួយជ្រោមជ្រែងពីលោកពូបង្កើតរបស់នាងដែលជាតារាចម្រៀងល្បីស្រាប់គឺលោកខាន់បាទលោកខាត់ James បាទវិរៈនេះត្រូវជាក្មួយបង្កើតរបស់ខាត់ James តើបាទបាទវិរៈនេះបានឲ្យដឹងផងដែរថាលោកពូខាត់ James បានជួយនាងច្រើនរឿងចូលទៅក្នុងសិល្បៈនេះហើយនាងចង់ច្រៀងជាមួយនឹងលោកពូដែរតែអ្វីៗនៅលើក្រុមហ៊ុនជាអ្នករៀបចំឲ្យតែប៉ុណ្ណោះវិរៈនេះបន្ថែមថាតាំងពីការស្លៀកពាក់ឡើងឆាកការច្រៀងនិងរបៀបតុបតែងខ្លួនអីពូ James គាត់ជួយប្រាប់ដល់ខ្ញុំច្រើនណាស់គាត់មានសម្លេងល្អខ្ញុំចង់ច្រៀងជាមួយគាត់តែនៅលើក្រុមហ៊ុនរៀបចំឲ្យចឹងมันអាចច្រៀងទៅតាមចិត្តរបស់យើងបានទេកន្លងមកខ្ញុំចាប់ដៃជាមួយនឹងនាយចើមផ្ទុះគេគ្រប់គ្រងច្រើនតែពេលខាងមុខនេះខ្ញុំនឹងចាប់ដៃជាមួយនឹងដៃគូថ្មីគឺលោកជ័យសវ័តវិញម្ដងឲ្យផ្លែកកុំឲ្យគេច្រំដាច្រំដែរត្រីស្អាតវិរៈនិចដែលមានអាយុទើបតែ21ឆ្នាំនេះក៏បានអះអាងថាទោះជាកន្លងមកនាងនឹងនៃជើមហាក់បីដូចជាមានភាពស្និទ្ធស្នាលគ្នាលើសពីធម្មតាក៏ពិតមែនប៉ុន្តែតំណាក់បាទគ្មានតំណាក់តំណងពិសេសនៅក្រៅឆាកនោះឡើយបាទយើងឃើញថានៃជើមគាត់អត់អាចយកបេះដូងរបស់វិរៈនេះបានទេបាទពីព្រោះវិរៈនេះគាត់មានពូជើមរបស់គាត់ហើយណាមួយឪពុកម្ដាយរបស់គាត់តាមខែតាមថែរក្សាជនិតមិនចេះតែឲ្យយកស្រឡាញ់គេប្រដេះប្រាសទេបាទត្រូវតែមានការគោរពនិងអនុញ្ញាតពីឪពុកម្ដាយរបស់ខ្លួនទើបអាចស្លាញ់គេបានបាទអញ្ចឹងនិយាយថាកូនកតញ្ញូកូនស្រាប់ឪពុកម្ដាយគួរឲ្យស្លាញ់បាទបាទអញ្ចឹងយើងឃើញថាវរៈនិចគាត់អត់មានកែកွန်កន្លែងណាទេបាទអញ្ចឹងបើគាត់ស៊ីនទាំងអស់បាទបើគាត់ស៊ីនទាំងអស់សម្រាប់គាត់ស៊ីនបាទបាទអញ្ចឹងខ្ញុំក៏សូមបញ្ចប់ព័ត៌មានដែលតាក់ទងទៅនឹងវិរៈនិចតែម្ដងបាទដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជាសៀននិងចុច Subscribe លើ Channel Stena របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា